បាទជំរាបសួរពុកម៉ែបងប្អូនមើល idol ចាក់យ៉ាវមងរលួចបាសគេបងប្អូននេះ មិនដឹងថាគេលួចបាស ស្អីគេចា គេពឹងដើរមើលបាសតា ដើរមើលបាស ហ្នឹងហើយ ចុះបានបាសមកពីណាច្រើនមែន អានេះបាសបងខាន់ជែម បងខាន់ជែមហ៎ ចា អគាត់យកមកឲ្យទាំងអស់ហ្នឹងឬក៏មិន គាត់យកមកឲ្យម្នាក់មួយម្នាក់មួយ អ model ស្អាតស្អាតហ្នឹងណា ហ្នឹងហើយ ហើយចាក់យ៉ាវមងទៅឈៀងមកឈៀងកាត់ស្មៅគោហ៎ មានជ្រៀងកាត់ស្មៅគោណាជ្រៀងនៅផ្ទះកំសាន្តលេងចឹងណា អូស្អាតស្អាតហ្នឹង ស្អាតតូចតូចមួយមួយ ស្អាតស្អាតតម្លៃធូរធូរពុកម៉ែបងប្អូនបាទតម្រូវការត្រូវការមួយណាមានទាំងអស់បាទគ្រប់ model បាទ model ទាំងអស់ model អីក៏មានដែរបងប្អូននេះច្រើនបាទរាប់មិនអស់ទេ ហើយបើចង់បានតាក់ទងទៅបង បាទ ជែម បាច់តែតាក់តងបងខាន់ជែមទេតាក់ទងជាមួយនឹង idol ចាក់យ៉ាក៏អាចយកបាសនេះយកទៅប្រើដែរណាបងប្អូនធូរធូរទេ ហ្នឹងហើយពុក បាទ ថ្លៃតា លក្ខណៈគ្រួសារដាក់លើក្បាលម្នេកបាច់បងប្អូនកាត់បន្ថយមើលរឿងជប៉ុនខ្លះណាបងប្អូនណា រងំរំដំចិត្តតែម្ដង បាទ អត់មានខកបំណង មានបាសនេះគឺបងប្អូនកាត់បន្ថយច្រើនបាទការអត់សុកបាទកាត់បន្ថយការមើលរឿងជប៉ុនបាទឲ្យយើងសប្បាយសប្បាយបែបបទចម្រៀង ជ្រៀ ហ្នឹងហើយ ងលេងកំសាន្តចឹងណា បាទ បារម្ភកុំឲ្យយើង ហ្នឹងហើយតិចទៀតខ្ញុំនឹងធ្វើតេស្តសម្លេងបងប្អូនមើលប៉ុណ្ណឹងសិនចុះបងប្អូន bye bye.